បាទនេះជាទិដ្ឋភាពដែលខ្ញុំនឹងបង្ហោះបាទមានដំណើរឡើងទៅលើភ្នំប្រយ៉ងកោបាទបងប្អូនកម្មចដាឡើងទៅបាទអូដោយសារចោតឡើងខ្លាំងពិបាកមែនតើបាទយកផងឲ្យឃើញវីដេអូអីចង់មកលេងដែរបាទមានរំថាផ្លូវវាចោតឡើងខ្លាំងបងព្រមមើលសំណាក់ហ្នឹងមិនឲ្យຕົកដាក់ម៉ាស៊ីនគ្រៀកថ្មបាយគ្រៀមទៅធ្វើផ្សារទៅអាយ៉ាអូចុកជើគាត់ហ្នឹងបាទបន្ទាប់ពីយើងបានឡើងមកដល់នេះតែជាចិត្តដល់ខ្ញុំសូមសរសើរបព្វបរោះរបស់យើងបាទបកកែរៀបចំឲ្យមើលរៀបថ្មវាយក្រៀមកំរាស់កំរាស់ណាណានៃនេះរៀបបានចេញជាជួចេះផ្លូវឡើងទៅបាទឥឡូវគឺហៀងឡើងមកដល់ខាងលើមកមុខច្រើនដូនតាយើងបកកែរៀបហ្នឹងមើលទៅដូចរៀងអាវុធរៀងអលឺប្រខាន់បាទមិនតែដេសាសឹកអស់ខ្លះយើងមើលអត់ទៅច្បាស់ចំណែកនេះយើងដើរមកដល់ខាងក្រោយបាទសឹកអស់ខ្លាំងសឹកមកថាព្រៀងខ្យល់ណៅ